សេចក្តីណែនាំស្តីពីការបញ្ឈប់ការផ្សព្វផ្សាយនិងចែករំលែកមាតិកាលើបណ្ដាញសង្គមដែលមានប្រភពពីប្រទេសថៃឬមិនមានប្រភពច្បាស់លាស់ក្នុងស្ថានភាពដែលកំពុងបង្កឡើងដោយប្រទេសថៃមកលើអធិបតេយ្យភាពនិងបូរណភាពកម្ពុជាក្រសួងប្រៃសណីនិងទូរគមនាគមន៍និងក្រសួងព័ត៌មានកិត្តិយសសូមជម្រាបជូនសាធារណជនទាំងអស់មេត្តាជ្រាបថាការចូលទៅបញ្ចេញមតិចែករំលែកឬចុចប្រតិកម្មនៅលើអត្ថបទរូបថតរូបភាពវីដេអូឬសារទម្រង់ផ្សេងដែលជាមាតិកាតាមបណ្ដាញសង្គមរបស់ប្រទេសថៃឬមិនមានប្រភពច្បាស់លាស់គឺជាការចូលរួមចំណែកយ៉ាងសកម្មក្នុងការផ្សព្វផ្សាយមាតិការបស់ថៃដោយមិនដឹងខ្លួនក្រសួងប្រៃសណីនិងទូរគមនាគមន៍និងក្រសួងព័ត៌មានសូមបញ្ជាក់ជូនថាទង្វើខាងលើនេះធ្វើឲ្យព័ត៌មានคล้ายคล้ายបាននឹងកំពុងសាយភាយភូតកុហកញុះញង់និងបំបាក់ស្មារតីដែលអាចគ្របដណ្ដប់លុបលើសច្ចភាពនៅតាមបណ្ដាញផ្សព្វផ្សាយផ្លូវការរបស់រាជរដ្ឋាភិបាលក្រសួងស្ថាប័ននិងសារព័ត៌មានផ្លូវការរបស់កម្ពុជាទន្ទឹមនេះបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតនៃ ChatGPT និង Gemini បាននឹងកំពុងទាញយកព័ត៌មានទាំងនោះទៅប្រើប្រាស់និងចែករំលែកកាន់តែច្រើនដែលធ្វើឲ្យពិភពលោកយល់ច្រឡំថាជាព័ត៌មានពិតខណៈដែលព័ត៌មានទាំងនោះកំពុងតែត្រូវបានប្រើប្រាស់ដើម្បីបិទបាំងទង្វើឈ្លានពានយ៉ាងកម្រោលរបស់ថៃមកលើអធិបតេយ្យភាពរបស់កម្ពុជាក្នុងន័យនេះក្រសួងប្រៃសណីនិងទូរគមនាគមន៍និងក្រសួងព័ត៌មានសូមសាធារណជនបញ្ឈប់រាល់ការផ្សព្វផ្សាយបន្តនិងចែករំលែកមាតិកាដែលមានប្រភពពីប្រទេសថៃឬមិនមានប្រភពច្បាស់លាស់ដោយត្រូវ 1. រាយការណ៍បញ្ហានិងប្លុកទំព័រ Facebook ឬគណនី Facebook និងបណ្ដាញសង្គមនានាដែលមានប្រភពពីប្រទេសថៃឬមិនមានប្រភពច្បាស់លាស់ 2. ចុចប្រតិកម្មកំហឹងលើអត្ថបទមាតិកានិងឬព័ត៌មានដែលបាននឹងកំពុងផ្សព្វផ្សាយយ៉ាងសកម្មលើទំព័រ Facebook ឬគណនី Facebook ដែលមានប្រភពពីប្រទេសថៃឬមិនមានប្រភពច្បាស់លាស់ 3. ចំពោះអ្នកអនុវត្តសកម្មភាពក្នុងវិស័យព័ត៌មាននិងសោតទស្សន៍សូមលើកកម្ពស់ការយកចិត្តទុកដាក់អនុវត្តឲ្យបានខ្ជាប់ខ្ជួននៅធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានទន្ទឹមនេះដែរក្រសួងប្រៃសណីនិងទូរគមនាគមន៍និងក្រសួងព័ត៌មានសូមកោតសរសើរនិងលើកទឹកចិត្តដល់អ្នកផលិតមាតិកានិងសាធារណជនដែលស្រឡាញ់យុត្តិធម៌និងសន្តិភាពសូមបន្តចូលរួមផលិតមាតិកានិងផ្សព្វផ្សាយនិងចែកចាយបន្តសម្លេងនិងសច្ចភាពរបស់កម្ពុជាទៅកាន់សកលលោកតាមរយៈបណ្ដាញសង្គមសំខាន់ផងដែរការចូលរួមចំណែកទាំងនេះនឹងធ្វើឲ្យព័ត៌មានបំផ្លើសនិងគ្មានសច្ចភាពរបស់ថៃបាត់បង់ប្រជាប្រិយភាពនៅលើបណ្ដាញសង្គមក៏ដូចជានៅលើបណ្ដាញព័ត៌មានពិភពលោកក្រសួងប្រៃសណីនិងទូរគមនាគមន៍និងក្រសួងព័ត៌មានសង្ឃឹមថាអ្នកអនុវត្តសកម្មភាពក្នុងវិស័យព័ត៌មាននិងសោតទស្សន៍និងអ្នកប្រើប្រាស់បណ្ដាញសង្គមទាំងអស់នឹងចូលរួមអនុវត្តតាមសេចក្តីណែនាំនេះឲ្យបានត្រឹមត្រូវដើម្បីរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការលើកកម្ពស់ការផ្សាយព័ត៌មានពិតប្រកបដោយគុណភាពដើម្បីធានាការផ្សព្វផ្សាយប្រកបដោយភាពទុកចិត្តនិងសុវត្ថិភាពថ្ងៃអង្គារ4កើតខែបុស្សឆ្នាំម្សាញ់សប្តិស័កពុទ្ធសករាជ2569រាជធានីភ្នំពេញថ្ងៃទី23ខែធ្នូឆ្នាំ2025